xóa cùng một tới đây là một quán không thì là cũng sẽ ba mình vô luôn cho mua những người thành trong đó mà cũng cả เลยขนมประเนียมประโวยดาประริชบตรานักประวิญญาณดับบอร์สอดบัสันจะยืนทายยืนมีนบาปซอนูมีนชมัวทายยืนบัญชอดอกลุ่นหายสักได้เปิดมันทัดในขนมยืนดีស្ដាក្នុងសេចក្តីមេត្តាករណាទ្រង់បានប្រទានព្រះរាជបុត្រាទ្រង់មកសង្កត់ចំនួនអ្នករាល់គ្នាដើម្បីអត់ទោសគ្រប់ទាំងអំពើបាបរបស់អ្នករាល់គ្នាក្នុងនាមជាអ្នកបម្រើព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទនឹងដោយព្រះជេស្ដាទ្រង់ដូច្នេះអ្នករាល់គ្នាត្រូវបានអត់ទោសឲ្យដោយនៅព្រះនាមព្រះពុទ្ធបិតាព្រះរាជបុត្រានិងព្រះវិញ្ញាណដ៏បរិសុទ្ធអាមែនបាទសូមជ័យគុយយើងបន្តកម្មវិធីជំនាញទី4អញ្ជើញមកដល់